ហ្នឹងហើយថ្ងៃហ្នឹងយើងចង់បង្ហាញពីបច្ចេកទេសទីទួចតាក់ទងជាមួយនឹងក្រែននៅក្នុងចការរបស់យើងអូខេឥឡូវបន្ទាប់ពីយើងដាំបានរយៈពេល1ឆ្នាំយើងចាប់ផ្ដើមអាប់ដេតជុំវិញគល់ក្រែនរបស់យើងអីបានយើងត្រូវការអូឡាធីនអូខេទី1ខាងគ្រួសារខ្ញុំអត់ទៅប៉ុន្តែខ្ញុំមិនអ្នកបច្ចេកទេសទេនេះគឺយើងសួរព័ត៌មានពីគ្រួសារយើងយើងធ្វើបទបង្ហាញជូនអូខេទី1គឺយើងបញ្ជាទឹកសំខាន់គឺយើងបញ្ជាទឹកអត់ឲ្យទឹកហ្នឹងវាហូរមកដាច់ប៉ះពាល់ជាមួយនឹងគល់ឬទេរ៉េនរបស់យើងហ៎ចា៎ហ្នឹងហើយកត្តាសំខាន់ទី2គឺទេរ៉េនវាត្រូវការដីថ្មីអញ្ចឹងយើងខាតដីថ្មីទៅឲ្យវាហ្នឹងហើយឲ្យដូចវាបានជីកថ្មីម្សាទៀតចា៎ហ្នឹងហើយហើយសំខាន់ទី3នៅពេលដែលខែប្រាំងអាកតិកទីដែលយើងលើកកាយទៅវាហ្នឹងវានឹងខែទៅជីអញ្ចឹងវាចំណេញនៅក្នុងការប្រើប្រាស់ជីដែរយើងប្រើជាលក្ខណៈសន្សំចំណាយចំណាយតិចណាហ្នឹងហើយពូកតិកទីទាំងអស់ហ្នឹងយើងឃើញស្រាប់ហើយគឺវានឹងខាយទៅជីជីអញ្ចឹងមកក្នុងករណីយើងចង់ថែមព្រមតែច្បើងឬក៏ជីអីវាជួយមកគឺវានៅក្នុងគល់ត្រែនហ្នឹងទាំងអស់ហ្មងអញ្ចឹងយើងឃើញគឺរយៈពេលតែមួយឆ្នាំទេត្រែនវាបានធំល្អនេះដូចគ្នាអញ្ចឹងបច្ចេកទេសហ្នឹងគឺសម្រាប់សំខាន់3ហ្នឹងដូចបងប្អូនដូចខ្ញុំបានរៀបរាប់មុនហ្នឹងអញ្ចឹងណាចា៎រយៈពេលមួយឆ្នាំពេញណាបងណាហ្នឹងហើយអញ្ចឹងការកូនរបស់យើងហ្នឹងគឺកូនទំហំទូចប៉ុនកូនដៃទេតែឥឡូវនេះឃើញថាវាធំហើយចង់ប៉ុនក៏ដៃកូនខ្ញុំហើយចា៎ហ្នឹងហើយអូខេអរគុណជំរាបលាជួបគ្នាវីដេអូក្រោយ